ពីសួរបងប្អូនប្រិយមិត្តអរគុណនៅក្នុងបណ្ដាញសង្គមយុទ្ធោខាងនេះបានមកជួបជាមួយនឹងស្មាតវីដេអូសាស្ត្រមេកាថៃបាទស្មាតវីដេអូតែងតែលើកយកនៅកន្លឹះមួយមួយសម្រាប់ចែកជូនបងប្អូនប្រិយមិត្តអរគុណនេះបងប្អូនខ្លះក៏ចេះបងប្អូនខ្លះក៏គាត់នៅមិនទាន់ចេះអ្វីឲ្យជ្រើសជ្រើសផងដែរគាត់តែចេះល្មមល្មមឲ្យចាយចាយទៅដល់បងប្អូនប្រិយមិត្តអរគុណដែរគាត់តែងតែមកតាមដានជាមួយនឹងស្មាតវីដេអូ ផ្សាយវីដេអូថ្ងៃនេះចង់បង្ហាញអំពីការបង្ហោះបាទឬការប៉ះប៉ះរូបដែលទទួលបានកាហៅថាចំណេញការប៉ះរូបបែបចំណេញបាទចំណេញប៉ះរូបបែបចំណេញយ៉ាងម៉េចឥឡូវនេះយើងទៅតាមដានអ្នកតាជើងប៉ះរូបប្រភេទណាបានចំណេញក្នុងការប៉ះបាទសូម្បីយើងប៉ះផលិតផលក៏ដោយប៉ះស្អីក៏ដោយតែជាពិសេសនៅតាមអនឡាញតែម្ដងតែគាត់ទៅប៉ះរបៀបណាដែលគាត់ទទួលបានការចំណេញពីការប៉ះហ្នឹង បាទតោះឥឡូវចូលទៅអ្នកនេះមកខាងពេលយូខ្ញុំចូលពាក្យថាផូតូបាទបងប្អូនទាំងអស់គ្នាស្គាល់កន្លែងផូតូឬក៏វីដេអូនេះមានតែបងប្អូនបានស្គាល់ហើយបាទឥឡូវខ្ញុំចូលទៅអ្នកនេះចុចមកតោះមកបងចូលកន្លែងពាក្យថាអាប់ឡូតផូតូឬវីដេអូនេះមិនចឹងហ៎បាទបងប្អូនស្គាល់ហើយតោះខ្ញុំចូលទៅអ្នកនេះ យើងចូលមកដល់កន្លែងនេះយើងត្រូវជ្រើសរើសយករូបភាពឬក៏ស្អីមួយឬក៏ផលិតផលមួយដែលយើងត្រូវប៉ុកមិនចឹងហ៎បាទខ្ញុំឡើងនេះខ្ញុំពាក្យថាទីកម្មវិធីខ្ញុំចូលមកកន្លែងត្រង់នេះខ្ញុំអូខេទៅតែម្ដង โอเคឥឡូវចូលមកនេះជារូបភាពរបស់យើងអញ្ចឹងមកវិញប្រិមត្តនេះជារូបភាពរបស់យើងអញ្ចឹងតើយើងធ្វើយ៉ាងណាដើម្បីចំណេញណាតែទីមួយយើងយកពាក្យថា get mistake ណានេះគាត់បង mistake គាត់ចង់បានគាត់ mistake មកកន្លែងហ្នឹងណាកន្លែង mistake នេះតោះបងប្អូនចុចកន្លែងត្រង់នេះណាខាងក្រោមដែរណាកន្លែងពាក្យបន្តពី feeling នេះចុចកន្លែងហ្នឹងមកតោះបងប្អូនឃើញពាក្យថា tag product នេះ tag product เนี่ยแท็กโปรดักต์จิ๊กไหลนั่นมาสมมุติว่าบ่าวเตะรึกผลิตภัณฑ์ธรรมดาตักมาผลิตภัณฑ์อีเก้ตักมานะตักมาโอเคจ้าบ่าวดับผลิตภัณฑ์นั่นมาโจมมาอึ้งจังเพิ่นได้ sell ให้เวียนนึงโหลดผลิตภัณฑ์นี้ในจํานวนในรูปนั้นในเลือนั้นแต่ม่องนะโอเคอย่างจึงโพดําไว้โยอรรถประโยชน์ ຈັ່ງກະໄລນາປະຕິພາດຢູ່ໃນກະໄລນາເລີຍພອກຈັ່ງຮູບມານີ້ກະໄລນີ້ โอเค send message ຄືຫຍັງນີ້ send message ຈັ່ງລະຫວ່າງເຕະຈຸດຕ່າງອ້ອມແລະກວດເມືອປະຕິພາດຄວດປິ່ງຈັດກວດອາດ send message ນີ້ມັນຈັ່ງຫັ້ນບາດອາດ send message ນີ້ທີ່ປີຄືນີ້ກະໄລນີ້ຄືຫຍັງນີ້ກະໄລຫ້າງຢູ່ນີ້ຫຍັງ บ่นี่กลายบ่เยอะนี่ในจอมนี่หาจอมนี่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 อึ้งจังบ่ฮ้อนจังบ้านรูปนั้นเรื่องผลิตภัณฑ์นั้นหรือก็วิโลดในกลายนี่ดึบตามทุกสัตว์จังอาจจะบังหลายนั้นบ้านนั้นอึ้งยิงจึกหลายนั้นบ่นี่เพิ่นวิโลดนี่นี่บ่นี่นี่ผลิตภัณฑ์ไหลวิโลดบังหลายนั้นจึกเลือนนั้นมาจังนั้นนี่ฮ้อนในเพิ่นนี่เพิ่นนี่บ่าวิ่งโลดมาจังเพิ่นนะ ไปโหลดผลิตภัณฑ์มาจังมาไปโหลดมาจังมาครับ
ចឹងសម្រាប់បងប្អូនពេញមកដល់គ្នាអាចខុសរូបអញ្ចឹងទៅដើម្បីទួយកថាប្រយោជន៍បែបហ្នឹងណាបាទអរគុណខ្លាំងសម្រាប់បងប្អូនដល់គ្នាដែលចូលមកទស្សនាជាមួយនឹងស្មាតវីដេអូបាទសូមជម្រាបលាសម្រាប់បងប្អូនពេញមកដល់គ្នាដែលតែងតែតាមដានក្នុងស្មាតវីដេអូបាទមានកន្លែងណាខុសឆ្គងអាចខមមិននៅខាងក្រោមដើម្បីរីកគុណស្ថាបនាផ្នែក ទីពីរសម្រាប់បងប្អូនអ្នកដែលការផលិតផលលក់ដុំលក់ចង់បានលក់សាំងហ្នឹងថាលក់បន្តហ្នឹងថាយកទៅលក់បន្តសម្រាប់ធ្វើអាជីវកម្មអាចចូលនៅក្នុង TV online shop ដើម្បីទំនាក់ទំនងបាទដើម្បីយកទៅលក់បន្តឬក៏ចែកចាយបន្តជាមួយនឹងអ្នកងារយើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា